ស្ដីបងប្អូនទាំងអស់គ្នាខ្ញុំមាន tablet model មួយមកណែនាំជូនបងប្អូនទាំងអស់គ្នាគឺប្រភេទ brand Texas model T60 AI សម្រាប់ប្រភេទហ្នឹងណាបងប្អូនអាចមើលប្រអប់គេបានគឺ premium សាហាវហ្មងអញ្ចឹងខ្ញុំមកឲ្យជូនបងប្អូនទាំងអស់គ្នាមើលថានៅក្នុងហ្នឹងគឺយើងមានអីគេខ្លះអញ្ចឹងដំបូងពេលដែលបើកមកគឺ tablet យើងតែងតែមានថង់មានអីការពារមកសពហ្មងនេះបងប្អូនរូបរាង tablet ពូពណ៌ក្រហមស្អាតស្តៀងនឹង tablet model T65 Plus ដែរតែឡើងអស់ stock ហើយមិនមែនស្តៀងគឺដូចគ្នាហ្មងកាមេរ៉ាគឺដូចគ្នាទាំងអស់ប៉ុន្តែប្រភេទនេះជាប្រភេទ AI ដែលយើងអាចធ្វើ gesture ធ្វើជាកាយវិការឲ្យវាធ្វើអីធ្វើអីចឹងតាមដៃតាមសកម្មភាពយើងចឹងណាហើយសម្រាប់ប្រភេទហ្នឹងគឺគេមកជាមួយនឹងឆ្នាំងសាកឈុតឆ្នាំងសាកហើយជាមួយនឹង case case គឺពណ៌ក្រហមបងប្អូនស្អាតក្រហមដូច tablet ចឹងដាក់មកគឺសាក់ស៊ីសាក់ស៊ីនេះកញ្ចក់ពណ៌ក្រហម unboxing tablet ពណ៌ក្រហមតែនេះកញ្ចក់ខ្ញុំពណ៌សចឹងនេះនិយាយបើកមកគឺ tablet ចឹងប្រភេទនេះគឺស្ដើងហើយអត់ធ្ងន់ទេមកល្មមងាយស្រួលផងវាយហ្គេមក៏បានវាយឯកសារធ្វើការងារឬក៏យករៀនអីគឺស្រួលហ្មងសម្រាប់ប្រភេទហ្នឹងហើយបងប្អូនមើលបានប្រភេទហ្នឹងគឺស្មូតល្អអត់មានអារម្មណ៍ថាយើងលេងតាក់យើងអីទេឥឡូវយើងមកតេស្តលេងវិញ ហើយសម្រាប់ប្រភេទហ្នឹងបងប្អូនចង់ split វាទៅជា2ក៏បានដែរវាថាដាក់ screen ជា2ចឹងណាយើងគ្រាន់តែចុចចឹងទៅគឺវា load ដូចខ្ញុំមិញខ្ញុំ play មួយជាង Google មួយជាងទៀត YouTube សំឡេងហ្នឹងគឺស្ដាប់ឮព្រោះហ្មងបងប្អូនអាចមើលជាក់ស្ដែងបានអីវ៉ាន់ក្នុងហាងយើងមានច្រើនជម្រើសច្រើន model សម្រាប់បងប្អូនជ្រើសរើសចឹងណាអានេះជាអីវ៉ាន់ខ្ញុំ review មិញហើយយើងមិនធំតែលក់ tablet ទេសូម្បីតែទូរស័ព្ទអីក៏យើងមានដែរមានជា brand Oukitel, Ulefone ជាពិសេស17 Pro Max clone គឺភ្ញៀវគាត់កក់ច្រើនមែនតើអញ្ចឹងបើសិនជាបងប្អូនចង់បានអីអាចមករកនៅសាលាការបាន។